ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលសម្រាយរឿងរបស់ admin Mohita ជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងខ្សែរឿងថ្មីទាំងអស់គ្នារឿងមួយនេះគឺនិយាយពីអ្នកចាប់បិសាចដែលជាទូប្រុសរបស់យើងជាមួយនឹងទូស្រីដែលជាបិសាចហ្នឹងពីរអ្នកគេគឺបានរួមដៃគ្នាបើកហាងមួយហើយហាងហ្នឹងគឺហាងលក់គ្រឿងវេទមົນគ្រឿងយន្តស័លគេដើម្បីជួយមនុស្សលោកនៅក្នុងការឲ្យទូស្រីរបស់យើងហ្នឹងបានសម្រេចបំណងคล้ายតែទេវតាដូច្នេះហើយបងប្អូនជាចង់ដឹងទេរឿងមួយនេះមានរੂចៀបបបែបណាតាមដានខ្សែរឿងជាមួយនឹង admin ទាំងអស់គ្នាខ្សែរឿងរបស់យើងបានចាប់ផ្ដើមពី សាលាកម្ចាត់បិសាចមួយកាលគឺជាលោកគ្រូរបស់គេហ្នឹងកំពុងតបដាយបដាយកូនសើហើយលោកគ្រូហ្នឹងគឺមានឈ្មោះថាឈៀនខូនគាត់កំពុងតញ៉ៃរៀបរាប់ពីប្រវត្តិសាលារបស់គាត់ហ្នឹងឯងបើកដើម្បីកម្ចាត់បិសាចជួយមនុស្សលោកអីចឹងទៅនិយាយទៅនិយាយឡើងហ្នឹងក៏មានបរមម្នាក់ហ្នឹងក៏បានមកថាឲ្យលោកគ្រូឈៀនខូនហ្នឹងបញ្ញាបងលុយថ្លៃផ្ទះហ្នឹងឲ្យគាត់មកហើយអញ្ចឹងបាននេថាសាលាកម្ចាត់បិសាចដែលលោកគ្រូឈៀនខូនកំពុងតបើកដំណើរការហ្នឹងគឺគាត់ជួល ហ <t-, t> ើយផ្ទះនឹងអាយបន្ទាប់មកសេរឿងរបស់យើងនឹងក៏បានបងຫານពីទួស្រីរបស់យើងម្ដងគឺជាបិសាចឈ្មោះថាស្រាវឈីស្រាវឈីក៏កំពុងតែហត់លោក្នុងព្រៃតែម្នាក់ឯងក៏ជួជនូវទួប្រុសរបស់យើងក៏កំពុងតែតាមខ្លอมើគេហើយទួប្រុសរបស់យើងនឹងគឺជាអ្នកកម្ចាត់បិសាចមានឈ្មោះថាស្រាវធានហើយស្រាវធានហ្នឹងគេក៏បានដេញចាប់ស្រាវឈីតែមានណារហូតដេញចាប់គេទៅបាយជាជាប់បន្ទက်របស់ខ្លួនឯងទៅវិញតែมันជាបញ្ហាទេផ្លោះស្នៀតបន្តិចតួចចឹងស្រាវធានគេក៏បានចេញពីបន្ទက်របស់ខ្លួនហើយរួចក៏ចង់បន្តចាប់ស្រាវឈីទៀតស្រាវឈីហ្នឹងគេក៏បាននិយាយទៅកាន់ស្រាវធានថាគេនឹងអត់មានធ្វើបានដែរណាហេតុអីក៏ចាប់គេអ៊ីចឹង សៅធានគេកថាតាបៃសាយគេចាប់ពួកអីគេជាអ្នកកម្ចាត់បៃសាយអញ្ចឹងសៅធាននឹងកបចូលបល័យរបស់ខ្លួននៅក្នុងការកម្ចាត់បៃសាយឲ្យដបងឡើយស្មានតែចាប់បានតែពេលមានអ្នកចូលបានតាពាក់កណ្ដាលក៏ភ្លេចបល័យបាត់ហើយមានតែបើកពីមើលសិនសៅឈីដបងឡើយគ្នាក៏ភ័យដែរស្មានតែត្រូវបានចាប់ខ្លួនហើយតែនៅឃើញស្ថានភាពរបស់សៅធានអញ្ចឹងគេក៏ចាប់អរំឃើញថាសៅធាននឹងគ្រាន់តែជាអ្នកចាប់បៃសាយប្រាក់កម្រិតមួយទេដូច្នេះសៅឈីក៏និយាយចោទចំពោះសៅធានទៅដែរថាគេហ្នឹងគឺកំពុងតាចង់ ព្រោះជាបិសាចដែលល្អអាករនៅក្នុងចំណោមបិសាចដីទីតអញ្ចឹងបើសិនជាសាវធានចាប់ខ្លួនគេនៅពេលនោះគឺសាវធាននឹងคล้ายទៅជាអ្នកចាប់បិសាចកម្រិតមេហើយស្ដាប់ពាក្យសម្ដីរបស់សាវឈីហើយសាវធាននឹងគេក៏បានកិត្តិយសមួយទៅណាបើសិនជាគេចាប់បិសាចតម្រងទៅបានកម្រិតមេហ្នឹងគឺត្រូវចងាយទៅអស់រយៈពេល1000ឆ្នាំមកក៏ប៉ុន្តែសាវធានគេមិនទាន់ជឿសាវឈីទេព្រោះឲ្យចង់ខ្លាចជាទេវតាអញ្ចឹងវាមិនមែនជារឿងងាយស្រួលទេអញ្ចឹងសាវឈីគេថាបើសិនជាសាវធានមិនជឿទៅតាមគេទៅចាំគេបង្រៀនឲ្យឃើញហើយសាវធាននឹងចង់ដឹងបែបហ្នឹងគេក៏ទៅតាមសាវឈីទៅសាវឈីនឹងនាំមកកាន់ការលែងដើបិស គឺបានលៀងខ្លួនរបស់គេនឹងដើម្បីខ្ល้ายទៅជាទេវតាហើយកាលមួយនេះត្រូវបានគ្រប់គ្រងដោយទេវតាប៉ានប៉ានអញ្ចឹងគាត់ដាក់តេសសារបងទៅលើបិសាចទាំងអស់នោះបើមិនជាបិសាចណាឆ្លងផុតកាសសារបងរបស់គាត់គឺបិសាចនឹងមានសິດនៅក្នុងការដើរឆ្លងតែឲ្យផ្លូវឡើងទៅឋានសួគ៌នឹងបានអញ្ចឹងឲ្យទេវតាប៉ានប៉ានគាត់ក៏បានប្រើប្រាស់នៅផ្លើងទេវតាដើម្បីដុតទៅលើបិសាចម្នាក់នោះតែបិសាចម្នាក់នោះមិនអាចទ្រាំជាមួយនឹងភ្លើងបានគេក៏ចាក់ចាញ់មកន័យថាគេធ្លាក់នៅក្នុងការតេសសារបងហ្ន ការយកគនត្រលយកម្ដងតាក់នឹងគឺមិនអាចធ្វើបានឯក៏ប៉ុន្តែសម្រាប់បិសាយស្រីម្នាក់នេះគេមានការតាំងចិត្តក៏ដូចជាកត់ថាគឺគេអាចធ្វើបានអញ្ចឹងហើយគេក៏យកគនត្រលនោះយកទៅដងតាក់ទៅគេពិតជាអាចដងតាក់បានមែនដូច្នេះទេវតាបានបានក៏បានបើកផ្លូវរបស់គាត់ហ្នឹងដើម្បីនាំបិសាយម្នាក់ហ្នឹងឲ្យឡើងទៅដល់ឋានសួគ៌ខ្លះតែជាទេវតាស្រាវឈីមកទៅលើការតែសាក់លបនោះដូចជាតំណងឲ្យវាងាយស្រួលហើយអញ្ចឹងគេក៏បានបញ្ញាប់ចូលធ្វើជាអ្នកបន្តក៏ប៉ុន្តែការសាក់លបរបស់ស្រាវឈីហ វាហ្មងណាថាទេវតាប៉ានប៉ានឹងមានបញ្ហាអីជាមួយនឹងគេមែនគេអាចធ្វើអីឲ្យដូចអ្នកដន្តីបានតាទេវតាប៉ានប៉ានក៏ប្រាប់ស្រាវឈីថាការទេសាក់លបនឹងគឺវាមិនដូចគ្នាទេណាមួយស្រាវឈីនឹងគឺជាបិសាចខ្មាសដែលមានល្បិចកលច្រើនហើយដោយសារឈីនឹងគឺជាចិត្តសិលទិអ៊ីចឹងក៏ប្រាប្រាសនៅយទិសិររបស់ខ្លួននឹងជួយຕົកលម្បារបស់មនុស្សទៅនៅពេលដែលជួយដោះស្រាយຕົកលម្បារបស់មនុស្សបាន1000ដងហើយគឺស្រាវឈីនឹងអាចមានឱកាសនៅក្នុងការឆ្លងកាត់ផ្លូវទៅកាន់ឋានសួគ ថាពេលណាគឺស្រាវឈីនឹងអាចគ្រប់ខ្លាចតែជាទេវតាបានតែអញ្ចឹងស្រាវធានឹងគេថាអើយធុញទ្រាន់ណាស់ចង់សម្រាប់ស្រាវឈីចោលទៅនឹងតែម្ដងឯងក៏ប៉ុន្តែពេលនឹងស្រាប់តែសិស្សច្បងរបស់ស្រាវធានឹងក៏បានបង្ហាញខ្លួនមកថាទុកគេជាអ្នកសម្រាប់ស្រាវឈីវិញសិស្សច្បងរបស់ស្រាវធាមានឈ្មោះថាអានអ៊ីគឺជាអ្នកកម្ចាត់បិសាចកម្រិតប្រាថ្នា3អានអ៊ីម្នាក់នឹងគេក៏បាននិយាយថាគឺគេបានលួចតាមដានស្រាវធាយូរហើយអត់ឃើញថាស្រាវធានឹងចាត់ការទៅលើបិសាចខ្មោ គេខ្លាំងជាងអញ្ចឹងគេក៏បានដកដើមកដើម្បីតតាំងជាមួយនឹងសាវធានសាវធានគេក៏បានដកដើមកចង់វាយគ្នាហើយតែជាលទ្ធផលហ្នឹងសាវធានហ្នឹងក៏ទៅបាសសិបរបស់គេនឹងចាប់ចោលទាំងដើមឈើបានហើយអានអ៊ីហ្នឹងក៏ប៊ីចាប់សាវជីធាក៏ប៉ុន្តែស្រាប់តែលោកគ្រូរបស់គេហ្នឹងក៏បានទេមកទាំងអស់គ្នាទេតាមដើមហ្នឹងគេលើកដោយទូសាម្ចាស់អញ្ចឹងទៅអានអ៊ីហ្នឹងគេក៏បានរត់ទៅជួបជាមួយនឹងគ្រូរបស់គេទៅដោះស្រាយបញ្ហាជាមួយសាវជីហ្នឹងទេហើយសាវជីហ្នឹងក៏ចង់ ជឿតែគេខ្លាចថាដោះលែងសราวធានទៅសราวធានមកសម្រាប់គេអហហើយសราวធានគេក៏ថាអត់ទេគឺដោះលែងគេទៅដូចសราวឈីនឹងបានធ្វើអំពើល្អម្ដងចឹងពួកអីគេកំពុងកំពឹងពីឲ្យសราวឈីនឹងជួយគេហើយហើយមានតែគេនឹងហើយដែលអាចជួយឲ្យសราวឈីនឹងគឺឆាប់បំពេញបំណងនឹងគ្រប់ដូច្នេះទៅសราวឈីនឹងគេក៏បានដោះលែងសราวធានក៏មិនតែនៅពេលដែលពួកគេកំពុងអត់ដាលនៅក្នុងព្រៃនោះស្រាប់តែមានខ្ចូលមកមក langwuu ហើយសราวធាននឹងក៏ចាប់អារម្មណ៍ថាដូចជាមានពលឹងខ្មោចនៅជុំវិញនឹងសราวឈីគេថាមានខ្មោចមកវិញណាមើលទៅគ្មានឃើញមានអីហោះចឹងសราวធានគេក៏បែបប្រាប់ប្រល័យឲ្យសราวឈីនឹងសို့ទៅបន្ទាប់ពីសราวឈីសို့ហើយគឺក៏បានឃើញពល ម៉ៃមួយក៏ពងតែអង្គួយនៅកញ្ចក់ខាងមុខសារធារិនក៏ស្ទូវឹងយកដៃទៅជុងទៅកាន់ពលឹងខ្មោចម្នាក់ហ្នឹងហើយពលឹងខ្មោចម្នាក់ហ្នឹងគឺមានឈ្មោះថាជីញឈិនគឺជាតួអង្គសំខាន់នៅក្នុងរឿងរបស់យើងដែរជីញឈិនហ្នឹងក៏បានទីងដៃរបស់សារធារិនហ្នឹងចង់ឲ្យសារធារិនិងសម្ឡាប់គេមោព្រោះអីគេមិនចង់រស់នៅជាបន្តទៀតទេដោយសារតែគេហ្នឹងគឺកំពុងតែមានវិបត្តិស្នេហាជីញឈិនហ្នឹងជាពលឹងខ្មោចអីតែចង់ស្លាប់មតង់ទីចឹងសារធារិនក៏ចង់សម្រេចបំណងជីញឈិនដែរតែសារឈីហ្នឹងក៏បានហាមឃាត់ក៏ឲ្យសារធារិននៅសម្ឡាប់ជីញឈិនអីព្រោះអីសារធារិនជាអ្នកចាប់បិសាចហើយជីញឈិនក៏ជា ហើយសម្រាប់ក៏បានដែរហើយពួកគេតាំងពីអ្នកហ្នឹងក៏ដាច់ចេញហើយតែជីនឈិនគេក៏សួតគំនិតតែមិនអាយហ្នឹងថាគេហ្នឹងរស់នៅធ្វើអីបើមិនមាននារណាគេមើលខើញគេផងដែរទោះតែនិយាយអ៊ីចឹងហើយទៅជីនឈិនហ្នឹងបាននៅឃើញតែពីរអ្នកមុនហ្នឹងមើលខើញគេតជីនឈិនក៏មិនសួរនាំពីរអ្នកហ្នឹងបើមើលខើញគេម៉េចហើយក៏បានធ្វើតែលើកបរិមដៃរិមជើងអីណាបិះនឹងលើកដៃក្តាទៀតពួកគេហ្នឹងពិតជាមើលខើញជីនឈិនមែនហ្នឹងជីនឈិនហ្នឹងគេពិតជាសប្បាយចិត្តតែព្រោះអីប្រាំមួយខែដែលគេហ្នឹងឆ្លាត់តែជារឿងរ៉ាវបែបហ្នឹងគឺមិនមាននារណាម្នាក់មើលខើញគេហើយជីនឈិនក៏បាននិយាយពីរឿងរ៉ាវរបស់ខ្លួនហ្នឹងថាការពីរប្រាំមួយខែមុនគឺគេ មុនគោតដឹងរបស់គេសែឆොយនឹងជាដល់ថ្ងៃរៀបការក៏ប៉ុន្តែស្រាប់តែគោតដឹងរបស់គេនឹងបានបាត់ខ្លួនអញ្ចឹងទៅគេក៏បានដើរតាមស្ way រស្រែឆොយនឹងហ្នឹងណាហើយរហូតដល់គេនឹងគឺបានតញាំអាផ្លែឈើបៃសាច់នឹងអញ្ចឹងទៅតើគេនឹងខ្លាទៅជាពលឹងខ្មោចបែបហ្នឹងហើយសែធានគេក៏សងសាយចំពោះជីនឈើហ្នឹងណាហើយឯគេក៏ជីនឈើនឹងតញាំផ្លែឈើបៃសាច់នឹងបែបព្រោះអីផ្លែឈើហ្នឹងគឺមាននៅតែលើកំពូលភ្នំបៃសាច់ឯងដូច្នេះយើងក៏មិន តើដែលសារតែជីនឈើនោះគឺគេនៅតែតាមរកគូស្នេហ៍របស់គេអញ្ចឹងស្រាវឈីនោះក៏ចង់ស្រោចបំណងរបស់ជីនឈើដែរសារតែស្រាវឈីក៏ពុំធ្វើអំភិលល្អអញ្ចឹងគេនឹងជួយតាមស្វែងរកស្រាវឈអីឲ្យតែស្រាវធានគេអត់យកព្រមទេពួកអីជីនឈើតាមស្វែងរកស្រាវឈអីនោះយូរហើយហើមឃើញអញ្ចឹងហើយឲ្យពួកគេនោះមិនដាច់ស្គាល់ទៅរូឲ្យមិនទៅក៏មិនដាច់ស្រាវឈីនោះគេនៅតែចចេះចង់ជួយជីនឈើអញ្ចឹងណាគេថាចាំមើពេលដែលគេ សៅឈីមកឲ្យសៅធាននឹងអស់ចម្រើសហើយណាអំចង់ដាក់វ៉ៃផ្លូវមិនកើតមានរដូវតាមពួកគេទាំង2នាក់ដែរទៅបន្ទាប់មកពួកគេទាំង3នាក់នឹងក៏បានមកដល់ក្នុងរេតនីមួយគឺកំពុងតាងកុយចាំធ្វើអំពើល្អសៅឈីនឹងគេមិនទាន់ដឹងថាត្រូវធ្វើបែបម៉េចព្រោះអីគេគឺជាបិសាចខ្មៅមិនសូវយល់ពីបរិបត្តិរបស់មនុស្សការរស់នៅរបស់មនុស្សអីប្រហែលទេហើយដល់ពេលនោះស្រាប់តែសៅធាននឹងក៏បានឃើញបរិបទនេះកំពុងតាងឆាឆៅតាមញ៉ៃនៃរីម្នាក់នៅកណ្ដាលផ្សារអញ្ចឹងហើយស អ ਛ េនហ្នឹងគេចូលទៅជួយមែនតែមិនមែនទៅជួយខាងប្រុសអត់ជួយខាងស្រីអណាបាយទៅជួយខាងប្រុសវិញគឺចាប់បីម្នាក់ស្រីហ្នឹងឲ្យទៅខាងប្រុសសាវធានជំងឺចិញ្ចឹមស្នើពោជាហូចាក់ជំងឺសាវឈីខ្លាំងមែនទែនសាវឈីនោះគេមិនដឹងទេព្រោះអីហ្នឹងគឺម្នាក់ប្រុសហ្នឹងចៅបាននារីម្នាក់ហ្នឹងទៅគេបកូននារីម្នាក់ហ្នឹងឲ្យម្នាក់ប្រុសហ្នឹងទៅសាវធានក៏ថាអត់ការទេសាវឈីហ្នឹងចង់ធ្វើអំពើល្អក៏មិនតែសាវឈីហ្នឹងគឺមិនទាន់យកទៅចាប់ធម្មជាតិដល់ហើយដូច្នេះសាវធានហ្នឹងគេក៏បម្រៀនសាវឈីហ្នឹងឲ្យស្គាល់ពីអវ័យខោអវ័យត្រូវណាទៅពេលដែលឃើញមនុស្សមកក្រុមហ្នឹងក៏ពងឲដេញតាមវាយបារម្ភ សិលធាននឹងក៏ត្រូវបានគេវាយហ្នឹងបាយមុខបាយមាត់អស់ហើយដោយសារតែសិលធាននឹងក៏ពុំអាចជួយចៅគ្រប់រៀនគេឥឡូវបាយជាភ្លក់ស្នេហ៍ខ្លួនឯងតវែងមានណាខាងសាលាស្រុកនឹងក៏បានមកចាប់សិលធានជាមួយនឹងចៅហ្នឹងយកទៅញាត់គុកបាត់ហើយសិលឈីគេក៏បានចូលដល់ក្នុងគុកហ្នឹងដើម្បីជួយសិលធានដែរសិលធាននឹងក៏ឲ្យសិលឈីណូតាយោអកូនសាវ២អប៉ិ១រៀងម៉ាប់ហ្នឹងឲ្យគេមានកូនសាវគុកចឹងសិលឈីហ្នឹងគេក៏ទៅយោកូនសាវគុកហ្នឹង២ តែត្រូវបានគេចាប់ញាត់គុកដែរតើក៏ប៉ុន្តែអ្នកដែលត្រូវមកជួយនៅស ਾਮ អ្នកទាគឺជាខ្មោចជីងឈិនរបស់យើងហ្នឹងឯងក៏ចូលដល់ក្នុងគុកហ្នឹងគ្មាននរណាគេមិនเคยខ្លួនគេឯងចឹងជីងឈិនហ្នឹងគេក៏បានធ្វើបាបមេកងកបាបហ្នឹងគឺបានវាយកបាបរបស់គាត់វាយនេះវាយនោះឲ្យគាត់ហ្មឺមិនเคยជីងឈិនឯណាគាត់ក៏ស្មានថាគ្រាគាត់ហ្នឹងគឺជាអ្នកវាយគាត់អញ្ចឹងហ្នឹងឯងចឹងឲ្យកបាបវាយគ្នាទៅមកទៅមកឲ្យដេញវាយគ្នាឡើងពេញហ្នឹងវាជាឱ លោឈឿយក៏មានចេះធ្វើអំពើល្អទេសារធានក៏ចង់សម្រាប់ស្រាវឈីចោតតែម្ដងតើតែជីនឈឺនឹងក៏ហាមខ្វល់ថាអរទេគឺគេទុកចិត្តទៅលើស្រាវឈីចោឈីអាចធ្វើជាទេវតាបានហើយសារធានក៏នៅតែមិនខ្វល់ដែរគេក៏ដោះដើថាចង់សម្រាប់ទាំងពីរអ្នកនឹងចោមកតែប៉ុន្តែដោះដើទៅខ້ອຍក៏វត្តដែរទៅឆ្ងាយបាត់អញ្ចឹងជីនឈឺនឹងគេក៏ប្រាប់សារធានថាគ្រាន់តែជួយស្រាវឈីឲ្យខ្លះទៅជាទេវតាវីអត់មានរឿងអីលំបាកទេគេក៏មានយោបល់ល្អមួយនៅក្នុង ចៅទេអញ្ចឹងឯគេក៏មានកំណត់អត់ស្រាវឈីហ្នឹងបើកហ um ាងលក់គ្រឿងវេទមົນបើកហាងលក់គ្រឿងវេទមົນយុទ្ធសាស្ត្រអីដើម្បីជួយអ្នកដタイហ្នឹងគឺវាទៅណងណាយតាអញ្ចឹងស្រាវឈីហ្នឹងគេក៏យកប្រមនៅក្នុងការបើកហាងមួយហ្នឹងក៏ប៉ុន្ត so ែនៅក no ្នុងថ្ង okay. uh ៃបើកហាងដំបូងស្រាវឈីគឺគេអស់សង្ឃឹមខ្លាំងមែន mm ទ -hmm> ែនព្រោះអីគេចំណាយដើមទុនចំណាយលុយឲ្យច្រើនណាស់នៅក្នុងការរៀបចំបើកហាងហើយម្ដងស្មាននេះហើយហូរដល់ភៀមម្នាក់គ្មានផងលុបាក់បន្តិចក៏មានមនុស្សប្រមម្នាក់ច្រឡំដើចូលក្នុងហាងហ្នឹងហើយក៏ដឹងថាហាងហ្នឹងគឺលក់គ្រឿងវេទមົນអីចឹងអីណាស្រាវឈីក៏ខំតតូររាក់តែអ្នហ្នឹង ចង់បានអីផងអញ្ចឹងស្រាវជ្រាវនេះក៏ស៊ូនាំដែរឪពុកម្ដាយរបស់ម្នាក់ហ្នឹងថាគាត់មានបញ្ហាសុខភាពអីអត់កាលលើស្រាវជ្រាវនេះគេអាចជួយបានតោះអញ្ចឹងតើបងរបស់ម្នាក់ហ្នឹងគឺចាប់ផ្ដើមធ្វើការណែនាំដោយលវិថារឿងអ៊ួតអ៊ួតដែរអញ្ចឹងណាដែរឪពុករបស់គេហ្នឹងគឺជាអ្នកហាត់កូនដែលមានកម្លាំងខ្លាំងខ្លាចំណាយអមដែររបស់គេហ្នឹងក៏ជាអតពរិលកទៀតនិយាយចែងមកគឺថាអ៊ួតពីសុខភាពដែរឪពុកគេអញ្ចឹងណាហើយក៏បានណៃថាបងរបស់ម្នាក់ហ្នឹងគឺគ្មានកូនអំណោនៅក្នុងការតែ រតេងគ្រឿងវេទមົນអីវិហាងរបស់សាវឈីដែលសិស្សឯងម្នាក់នោះផងដែរមានឈ្មោះថាសៀវយិនសៀវយិននឹងគឺធ្វើការនៅហាងកំសាន្តអញ្ចឹងណាក៏ប៉ុន្តែសៀវយិនមានទុកលម្បាក់មួយហើយទុកលម្បាក់នោះគឺសៀវយិនគ្មានចំណ ieg អីដូចគេបានតែសម្រស់នឹងព្រោះអីប្រព្រឹត្តតែមកកំសាន្តនោះគឺគេរោមមនុស្សស្រីណាដែលចេះលេងអុកចេះរោមចេះដែងប៉ុនចេះជ្រៀងអីចឹងទៅដើម្បីកម្ដောពួកគេហើយតែសៀវយិនមិនចេះអីទាំងអស់នោះគឺគ្មានមនុស្សប្រណាយកគេទៅកម្ដောតែអញ្ចឹងគឺគេប្រឈមមុខ នំការជួយសៀយយិនដូច្នេះសាវជីក៏បានឲ្យថ្នាំមួយគ្រាប់ដែលផលិតចេញពីទឹកវីតាមីនរបស់គេនឹងឲ្យទៅសៀយយិននៅពេលដែលសៀយយិនបានកំដរមនុប្រុសម្នាក់ហើយម្នាក់នោះក៏បានឲ្យសៀយយិននឹងឡើងអុកជាមួយនឹងគេប៉ុន្តែសៀយយិនមិនដាច់ឡើងអុកអីណាដូច្នេះហើយសៀយយិនក៏បានយកថ្នាំមួយគ្រាប់ដែលសាវជីនោះបានឲ្យគេនឹងលេបចូលទៅរួចហើយក៏ធ្វើតាមរូបមន្តដែលសាវជីនោះបានប្រាប់ក៏ដូចជាបញ្ជាទៅលើម្នាក់ប្រុសនោះបានអញ្ចឹងការកំដរភៀវរបស់សៀយយិនគឺមានរយៈពេល២យាមអញ្ចឹងហើយក្នុងរយៈពេល២យាមនោះសៀយយិនក៏ឲ្យម្នាក់ប្រុសនោះធ្វើការម៉ាស្សាឲ្យគេទៅវិញ២យាមគន្លងហត់ទៅសៀយយិននឹងគឺធាត់ពិតជាស្រួលខ្លួន ណែពួកអីមានច័កស័យឲ្យអញ្ចឹងគេក៏បានដាស់ឲ្យម្នាក់ប្រុសហ្នឹងដឹងខ្លួនវិញតើហើយម្នាក់ប្រុសហ្នឹងមានទៅចាប់អារម្មណ៍មានទៅដឹងថានរណាគេបញ្ជាឯណាអញ្ចឹងគេក៏គិតថាគឺគេបានលេងអុកជាមួយនឹងសៀយិនចាប់ហៃអញ្ចឹងគេក៏បានឲ្យប្រាក់ម្ដុំហ្នឹងទៅឲ្យសៀយិនហើយសៀយិនទៅធ្វើប្រាក់លឹងរបោវិភាវហ្នឹងគេក៏យកច្រឡំហ្នឹងណែវាយភាវឡើងផងផាងពេញហ្នឹងហើយក៏ផ្អើលដល់តកែស្រីអញ្ចឹងតកែស្រីអ្នកហ្នឹងក៏បានដឹងសៀយិនជីង ឥនធានានឹងទៅតាមដានជាមួយពួកគេជាបន្ត Tiếp គឺចង់ដឹងពីគ្រួសាររបស់សៀវយីណាហើយពួកគេក៏បានឃើញថាសៀវយីណាគឺមានម្ដាយម្នាក់ពីការផ្នែកនៅហើយផ្ទះអញ្ចឹងគេត្រូវកែប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារគេហើយនេះគឺជាអកាសល្អនៅក្នុងការឲ្យស្រាវឈីនឹងជួយគ្រួសាររបស់សៀវយីណាហើយស្រាវឈីនឹងគេដើរចូលទៅក្នុងផ្ទះរបស់សៀវយីណាឡើងតំណប៉ុន្តែគ្រួសារដើរដល់មុខទ្វារផ្ទះព្រះម្លេះស្រាវលឿនឆ្កែមកបានហើយហ្នឹងមានណែស្រាវឈីនឹងគ្រូឡើងបានទេ yin ba ដែលគ្រាន់តែលើឆ្នាំគ្របស ндай មកគ្របនឹងទៅតែ se yin គេមិនត្រូវការការជួយពី xiao chi តேព្រោះអីដែលសារតើការជួយរបស់ xiao chi នឹងឲ្យតើបធ្វើឲ្យគេនឹងបាត់បង់ការងារអញ្ចឹងហើយតើ se yin នឹងគេក៏ដេញឲ្យ xiao chi នឹងចេះពីផ្ទះរបស់គេឲ្យឆាប់ទៅទៅមកទៅមកទៅទៅឯងទាំងបីនាក់យើងនឹងក៏នាំគ្នាមកអង្គុយជរតចកាអាបចរហើយតែ xiao thi នឹងគេក៏បារប្រតិបត្តិធារត្រូវធ្វើយ៉ាងម៉េចឲ្យ se yin នឹងត្រឡប់ទៅធ្វើការងារវិញបើមិនអញ្ចឹងទេការខិតខំរបស់ពួកគេតាំងពី គេក៏បានចាប់ពលឹងរបស់ជីងឈិននៅតែដាក់ចូលក្នុងរូបរាងកាយរបស់ស៊េយីនរួយហើយក៏បញ្ខំឲ្យជីងឈិននឹងតែធ្វើការជំនួសស៊េយីនណាស់តែចូលជាមួយនឹងតកែស្រីជីងឈិនគេមិនចម្រឺទេមិនឲធ្វើតាមស្រាវឈីឲ្យព្រោះអីគេមិនអាចចិញ្ចឹមពីខ្លួនប្រារបស់ស៊េយីនដែលខ្លួនអាយបານទេអញ្ចឹងជីងឈិនគេក៏បានតែចូលជាមួយនឹងតកែស្រីនៅកលៃហ្នឹងក៏ដូចជាសមវគាត់បដអាកាយគេម្ដងទៀតដល់តកែស្រីហ្នឹងក៏បានបដអាកាយឲ្យស៊េយីនឬមួយក៏ជីងឈិនយឹងអ៊ីចឹងហ្នឹងហើយចឹងតើតកែស្រីហ្នឹងក៏គាត់ក៏បាននោមជីងឈិននឹងចូលជាមួយនឹងភៀវម្នាក់ហើយភៀវ ហើយគេកាលពីថ្ងៃមុនហ្នឹងអញ្ចឹងភៀមម្នាក់ហ្នឹងក៏បានដេញឲ្យសៀយយីហ្នឹងចាញ់ទៅប៉ុន្តែដោយសារតែជីងឈើហ្នឹងឯងគេបានដាក់រហាកាចេះលេងអុកក៏គេក៏បានដាក់កលាអុកមួយទៅក៏ធ្វើឲ្យភៀមម្នាក់ហ្នឹងចាប់រំជាមួយនឹងកលាអុករបស់ជីងឈើណាដូច្នេះពួកគេទាំងពីរនាក់ហ្នឹងក៏បន្តលេងអុកជាមួយនឹងគ្នាទៅបន្តពីការលេងអុកហើយភៀមម្នាក់ហ្នឹងក៏បានសរសើរពីការលេងរបស់ជីងឈើនេះអញ្ចឹងណារួចហើយភៀមម្នាក់ហ្នឹងក៏ចង់តែងកំណាប់ជាមួយជីងឈ អាចក្រាស់របស់គេចេញទៅហើយក៏មាន thing អីក៏ឡើងដែរតែសោះតែខាងសាលាស្រុកហ្នឹងស្រាប់តែស្រមុកចូលក្នុងបន្ទប់របស់ពួកគេដែលចាប់ពួកគេទាំងពីរនាក់ទៅព្រោះអីសាលាស្រុកអសង្ស័យថាក្នុងហាងកំសាលហ្នឹងគឺមានជួចដល់ខុសច្បាប់ហើយបន្ទប់របស់សេយយិនហ្នឹងគេក៏បានចាញ់ពីសាលាស្រុកហើយអាចចិញ្ចឹមហ្នឹងក៏បានចាញ់ពីខ្លួនប្រារបស់សេយយិនដែរអញ្ចឹងណាក៏បានសេយយិនគេក៏បានស្ដីធាក់ឲ្យស្រាវធានខ្លាំងដែរព្រោះអីស្រាវធានហ្នឹងគឺបានធ្វើឲ្យ ចំណុចដែររបស់សេះយិនហ្នឹងគឺត្រូវបានប្រើឈីនូវជាបားផ្នែករបស់កូនហើយអញ្ចឹងកូនក៏អាចមើលឃើញបែនដូច្នេះការធ្វើល្អរបស់សេះឈីហ្នឹងក៏ធ្វើឲ្យរងាប់ការខឹងរបស់សេះយិនបានអញ្ចឹងសេះយិនហ្នឹងក៏អរគុណចំពោះអំពើល្អរបស់សេះឈីទៅហើយគេធ្វើអំពើល្អរបស់សេះឈីហ្នឹងក៏បានសម្រេចបានមួយឯងហើយបន្តមកទៀតនៅពេលដែលសេះធាននៅក្នុងខាងតែម្នាក់ឯងស្រាប់តែសេះឆ្ក្បងរបស់គេអានអ៊ីហ្នឹងមករកសេះធាននៅក្នុងខាងហ្នឹងតែម្ដងតែអានអ៊ីមកនេះមិនបានមកតាមចាប់ស ឯកណែហាត់អីក៏គ្រូរបស់ពួកគេហ្នឹងឲ្យសារធាននៅក្នុងស្រាវឈីអញ្ចឹងបណ្ដឹងថាមានមូលហេតុអ្វីបឹកប្រកបតេបន្តបន្ទាប់សាររឿងរបស់គេហ្នឹងក៏បានបង្ហែឲ្យឃើញប្រពន្ធរបស់គាត់ហ្នឹងក៏ប៉ុនក៏មិនឆ្លោះគ្នានៅក្នុងហាងរបស់ស្រាវឈីពួកគាត់ទាំងពីរនេះហ្នឹងគឺថាឆ្លោះគ្នាខ្លាំងមែនតែនហើយក៏ចង់លេងលះគ្នាធ្វើឲ្យស្រាវឈីហ្នឹងគេក៏បានឆ្ងល់ថាពួកគាត់ហ្នឹងគឺចង់លេងលះគ្នាហើយទៅជួបមកដល់ក្នុងហាងរបស់គេធ្វើអីខាងប្រុសនោះគាត់ក៏ថាគាត់ច ឯពួកគាត់ទាំងពីរនេះនឹងសប្បាយចិត្តបន្តពីការលិលះគ្នីហើយក៏មិនតែទឹកវិធម្មឬមួយក៏ការជួយអ្វីពីសាច់ឈីទាំងអស់នោះគឺផ្លាស់ប្តូរជាមួយនឹងចិត្តកំណត់អក្រក្ររបស់ពួកគេយ៉ាងណោះសាច់ឈីនេះក៏បានប្រាស់ពួកគាត់ទាំងពីរអ្នកនឹងដែរថាទឹកវិធម្មនេះគឺផ្លាស់ប្តូរជាមួយនឹងចិត្តកំណត់អក្រក្ររបស់ពួកគាត់ទាំងពីរអ្នកបន្តមកពួកគាត់ទាំងពីរអ្នកនេះក៏បានយកព្រមនៅក្នុងការផឹកទឹកវិធម្មហ្នឹងហើយណាពួកឯងក៏ពងអាចចង់លិលះគ្នីខ្លាំងមែនទែនហើយក៏មិនតែស្រាប់តែបន្តពីបានផឹកទឹកវិធម្មហ្នឹងហើយពួកគាត់ទាំងពីរអ្នកហ្នឹងបានជាផ្លាស់ប្តូរមកចាប់ផ្ដើមស្រលាញ់គ្នាសារជាថ្មីទៅវិញរីឯមូលហេតុនោះវិញហ្នឹងគឺថាមានតែអ្នកមានបបិសោសស្នេហាពិតប្រការ តើបងដឹងដូចជាជិញឈឺហ្នឹងឯងគេដឹងថាគឺដោយសារតែពីរអ្នកប្តីប្រពន្ធនោះឆ្លងគ្នាបាន10ឆ្នាំហើយអ៊ីចឹងតែក៏នៅស្នេហាតែតែមានជម្លោះហើយអ៊ីចឹងទៅនៅពេលដែលពួកគាត់ដកអាចិតកំណត់អាក្រក់របស់ពួកគាត់ចេញទៅក៏ធ្វើឲ្យពួកគាត់នឹងចាប់ផ្ដើមឆ្លងគ្នាសារជាថ្មីអ៊ីចឹងក៏មិនតែមកយល់តែ hand away បន្ទោសពី serial chi <laughs> នឹងបានធ្វើអំបើល្អហើយ serial chi នឹងក៏បានคล้ายតែជាโรงเรียนថ្មឯសេរឿងរបស់យើងនឹងក៏បានបង្រ្កានតែការប្រមរម្នាក់គឺក៏ថាក៏ពងទៅហូតកិច្ចពីនារណាមិនដឹងដែរបានហូតទៅជួយក្នុងមនុស្សប្រុសម្នាក់ទៀតគឺម្នាក់ប្រុសនោះមានពុកមាត់អ៊ីចឹងហៅថាពូពុកមាត់បងទៅគេក៏បានប្រាប់ពូពុកមាត់ថាគេនឹងហើយគឺជាប្អូនប្រុស ពូប៉ុកមាត់ហ្នឹងបានបាត់គ្នាបានបាយគ្នាតាំងពី20ឆ្នាំមុនហើយពូប៉ុកមាត់ក៏ក៏ទទួលស្គតហើយជាប្អូនប្រុសរបស់គាត់ពូអីប្រាប់ឈ្មោះអីមកត្រូវអីហ្នឹងគឺជាប្អូនរបស់គាត់ពូប៉ុកមាត់ហ្នឹងក៏ប្រើជាស្វ័យសារដែរបានចូលជាមួយនឹងប្អូនរបស់គាត់បន្តពីបាយគ្នាអស់រយៈពេល20ឆ្នាំតែប្អូនរបស់គាត់ហ្នឹងឯងគាត់ថាឡើយហ្នឹងកំពុងតែមានមនុស្សដើរតាមគេចឹងពូប៉ុកមាត់ហ្នឹងក៏បានអោបៗរបស់គាត់ទៅញាត់ចូលក្នុងទូសិនទៅរួចហើយគាត់ក៏បានមកអង្គុយធ្វើជាជំនួយក្បត់ធម្មតាហើយមនុស្សមកក្រុមហ្នឹងក៏បានចូលដល់ក្នុងផ្ទះរបស់គាត់ហើយគាត់ម្នាក់នៅក្នុងចំណោមហ្នឹងគឺជាម្ចាស់របស់ពួកគេយើងហៅគាត់ថាលោកម្ចាស់លីវ ឡងបាចាលាវនឹងក៏ស៊ូនាំពូពុកមាត់មានឃើញមនុស្សប្រុសម្នាក់ទៅហៅខ្មៅអីហ្នឹងរត់បានដល់អាចពូពុកមាត់ហ្នឹងគាត់ក៏សម្លៀងក្បត់បដាក៏គាត់ថាអត់មានឃើញទេតែឡងបាចាលាវក៏ចាប់អរំថាអត់ឃើញយ៉ាងម៉េចមើលដៃរបស់ឯងនេះស្អើឈាមទៅអញ្ចឹងពូពុកមាត់ហ្នឹងគាត់ក៏បានក្រោបឡើងហើយកានក្បត់នឹងឡើងជាប់ហ្មងមកគាត់ឡើងខើហ្មងណាស្មានតែហាចង់វាយឡងបាចាលាវហ្នឹងហើយប៉ុន្តែមានស្រាប់តែពូពុកមាត់ហ្នឹងនាំឡងបាចាលាវហ្នឹងមកចាប់ខ្លួន ស្រាវធានេះគេក៏បានធំកលិនឈាមមកពីពូពុកមាត់ហ្នឹងឯងក៏សួរថាពូពុកមាត់ហ្នឹងសម្រាប់អាយុជីវិតគេអស់ប៉ុន្មានហៃពូពុកមាត់ហ្នឹងក៏កថាអស់រពាន់ហៃស្រាវធាហ្នឹងក៏ចង់ចាប់ពូពុកមាត់ហ្នឹងទៅសិលាស្រុកឲ្យពូពុកមាត់ហ្នឹងក៏កថាគាត់ខោអីគាត់គ្រាន់សំឡាប់ត្រីដែរហើយបន្តទៀតពូពុកមាត់ហ្នឹងក៏កបានណែនាំឈ្មោះរបស់គាត់ហៃក៏ឈ្មោះលាវនៀវហើយស្រាវធាហ្នឹងមានស្ដាប់បានថាលាវនៀវណាបាយស្ដាប់បានថានៀវនៀវទៅវិញអញ្ច OK men ka ai ចតតពសៀងធានគេថាចាំតៃគឺចាំជួយជាមួយតកែស្រីគេសិនតោះហើយសៀងធានគេក៏តប៣ស្រីឈីដែលនៅជារុករៀងឆ្មានៅឡើយនឹងមកជួយជាមួយនឹងពូពុកមាត់ហើយសៀងធាននឹងថែមយ៉ាងញាយជាមួយស្រីឈីទៀតក៏ធ្វើឲ្យពូពុកមាត់ហ្នឹងមិនជឿលឺពួកគេក៏កចង់ដែរចិញ្ចិ៍ពីហាងហើយក៏មិនដែរស្រាប់តែស្រីឈីហ្នឹងក៏បានទៅឡាក់មកជារុករៀងមនុស្សវិញហើយក៏សួរពូពុកមាត់ហ្នឹងឲ្យគេមានការអញ្ចឹងហើយមុននឹងពូពុកមាត់ហ្នឹងក៏និយាយពីស្នាដែរគាត់ គាត់ក៏ជាជាពិសេសជាមួយនឹងប្អូនប្រុសរបស់គាត់នឹងឯងគាត់និយាយច្រើនខ្លាំងតែបើមិនដូច្នេះគឺមានអ្នកតាមពីពីនៅកន្លែងនោះប្រហែលជាតាមបានសិភៅមួយក្បែរពួកអីប្រវត្តិគាត់តាំងពីក្មេងរហូតដល់គាត់អាយុប៉ុណ្ណឹងទំរំតែគាត់ហ្នឹងបាននិយាយរឿងរ៉ាវនឹងចប់ហ្នឹងគឺតាំងពីថ្ងៃរះរហូតដល់ថ្ងៃលិចឲ្យ3នាក់ហ្នឹងស្ដាប់គាត់និយាយរឿងហ្នឹងឡើងកេងលក់អស់ឯងហើយជារួមតើបើទៅពីគាត់បាននិយាយរឿងរ៉ាវយ៉ាងច្រើនមកអ្វីដែលគាត់ចង់ឲ្យប្រើជួយគាត់ហ្នឹងគឺចង់ជួយជីវិតប្អូនប្រុស អយ័យដែលគេនឹងអោទឹកវិធមូនឹងតើដដាយគឺទឹកវិធមូនឹងគឺជាទឹកបំបញ្កាយសាជីក៏ប្រាប់ឲ្យពូពុកមាត់ហ្នឹងញ៉ាំទឹកបំបញ្កាយហ្នឹងហើយរួយហើយក៏បានធ្វើដៃពីរហ្នឹងសូទៅតាមរូបមូនដែលគេប្រាប់ហ្នឹងតើគឺអត់មាននរណាម្នាក់បើមើលឃើញពូពុកមាត់ហ្នឹងទេពូពុកមាត់ហ្នឹងក៏អាចមានឱកាសក្នុងការចូលទៅជួយប្អូនប្រុសរបស់គាត់បានអញ្ចឹងបន្តមកពូពុកមាត់ហ្នឹងគាត់ក៏បានមកកន្លែងដែលប្អូនប្រុសរបស់គាត់នឹងត្រូវបានលោកម្ចាស់លៀនចាប់ខ្លួនមែនប៉ុន្តែនៅពេលដែលគាត់ញ៉ាំទឹកវិធមូនឹងគឺគាត់ចាក់ចូលពេញស្រាអញ្ចឹងដោយសារតែមានមនុស្សស្រីម្នាក់ហ្នឹងមកចាក់ស្រាឲគាត់ដែរគាត់មិនបានចាប់អារម្មណ៍ហ្នឹងគាត់ក៏បានយក បែងខោហាន់ចឹងគាត់មិនបានញ៉ាំទឹក website នោះទេគាត់ញ៉ាំហ្នឹងគឺជាស្រែធម្មតារួចហើយគាត់ក៏ធ្វើកាយវិការដៃពីរក៏ដូចជាសូត្រប្រល័យទៅតាមខ្សែឈីប្រែគាត់ក៏គិតថាគាត់ហ្នឹងបានបາງកាយមែនហើយអត់មាននារីម្នាក់ហ្នឹងបានឃើញគាត់ទេអញ្ចឹងតែគាត់ក៏ដាស់ឡើងទៅជូនខាងលើហ្នឹងហៀងអឺអឺហៀងជើងកាងតែចឹងណាអ្នកញៀមនៅខាងមុខហ្នឹងដល់កសារតែឃើញពូពុកម្ត្នឹងហៀងកាងកាងអងមិនដឹងថាជាមន្ត្រីមកពីខាងណាឬមួយក៏ជាអ្នកណាដូចជាមានអំណាចពេលទៅចឹងពួក�េះហ្នឹងក៏អត់ហ៊ានមើលមុខរបស់ពូពុកម្ត្នឹងច្បាស់ដែរប្រហែលជាពូពុកម្ត្នឹងហ្នឹងហើយពួក�េះក៏ដាស់ក៏ពួក�េះហ្នឹង ថាធ្វើជាមិនឃើញហើយវាក៏ធ្វើឲ្យពូប្រវត្តិហើយការដែលច្បាស់ហើយថាពួកគេនឹងមិនអាចមើលឃើញគាត់ហើយអញ្ចឹងពូប្រវត្តិនឹងក៏ចូលទៅដល់ក្នុងបន្ទប់រួចហើយក៏បានធាក់លោកមច្ឆាលាវក៏ដូចជាស្ដីថាឲ្យលោកមច្ឆាលាវហើយលោកមច្ឆាលាវនឹងគឺគាត់ទៅសង្វឹងលែងនឹងខ្សាល់អីហើយអញ្ចឹងការស្ដីឲ្យរបស់ពូប្រវត្តិនឹងក៏ថែជាការស្ដីឲ្យរបស់អពុករអញ្ចឹងវាជាឱកាសល្អរបស់ពូប្រវត្តិហើយគាត់ក៏អាចដល់លែងប្អូនប្រុសរបស់គាត់បានទៅហើយនេះក៏ជាការធ្វើអំពើល្អលើកទី15របស់សារលឈីផង តែហាងរបស់ស្រាវឈីនឹងក៏មានអ្នកស្វែងរកឲ្យស្រាវឈីនឹងជួយគេរហូតគឺមានតាំងពីសិស្សស្អាមម្នាក់នេះអីនឹងគឺកំពុងតែឲ្យស្រាវឈីនឹងជួយដោះបញ្ហាគ្រួសាររបស់គេយសសារតែប្ដីគេឥឡូវឥឡូវដូចជាមិនសូវនិយាយរកគេចឹងណាដោយកាន់តែឆ្ងាយពីគ្នាចឹងណាស្រាវឈីនឹងគេក៏បានឲ្យទឹកវេលាមុននឹងទៅស្រីស្អាមម្នាក់ហ្នឹងដើម្បីប្រាប់ថាទឹកវេលាមុននឹងគឺអាចអានចិត្តមនុស្សបានចឹងអានចិត្តប្ដីរបស់គេចឹងណាចង់ដឹងថាក្នុងចិត្តប្ដីរបស់គេ គាត់អាចចេញតែខံក្រៅលហោលាក់លៀមលៀមហ្នឹងគឺនេសាទតែគាត់កំពុងកបពិចារណានៅក្នុងការរោសីថ្មីរបស់គាត់ទេហើយគាត់មិនសើខ្វល់ខ្វាយនឹងព្រោះអីគូកបរបស់គាត់តែតៃតគិតទៅដល់ការរោសីនឹងរហូតមិនមែនបានន័យថាគាត់ហ្នឹងមិនបានឆ្ល lãi ប្រពន្ធគាត់ឯណាបន្ទាប់ពីចប់រឿងរ៉ែមួយចូលរឿងរ៉ែមួយស្រាវឈីហ្នឹងក៏តៃតជួយដោះស្រាយបញ្ហារបស់ប្រជាជននៅក្នុងភូមិហ្នឹងក៏ដូចជាសុំឲ្យតអ្នកនិយាយរឿងនិយាយសាច់រឿងអីហ្នឹងក៏ត្រូវបានស្រាវឈីនឹងជួយដែរ she នឹងក៏ជួយដោះស្រាយនៅបញ្ហារបស់គាត់បានផងដែរហើយការជួយរបស់ស្រាវឈីហ្នឹងក៏គ្រាន់តែជួយបានមួយគ្រាមួយគ្រាអញ្ចឹងណាមិនមែនបានន័យថាជួយរហូតទេដូច្នេះឥឡូវហ្នឹងស្រាវឈីហ្នឹងគឺគេបានធ្វើអំពិលល្អបានដល់66ដងហ្នឹងបន្ទាប់មកទិញនៅពេទ្យវិល័យយប់ឡើងស្រាវឈីជាមួយនឹងស្រាវធានហ្នឹងកំពុងតែដើរតាមផ្លូវតា២នាក់ហ្នឹងស្រាប់តែត្រូវបាយស្ទេដល់បិសាចឆ្មាមួយក្បាលបិសាចឆ្មាមួយក្បាលហ្នឹងគឺថាគេចង់ចាប់ស្រាវឈីណាច អឺបិសាចប្តីរបស់ខ្លួនឯងទៅធ្វើអីទេគាត់កំពុងតែខឹងជាមួយនឹងប្តីរបស់គាត់អញ្ចឹងណាចាប់មូលលក្ខជាប្តីរបស់គាត់ទិញអញ្ចឹងហើយធ្វើអីស្រាវឈីជាមួយសារធានហ្នឹងក៏រួចខ្លួននៅកន្លែងហ្នឹងបន្ទោរពីកိတ်ខ្លួនហើយសារឈីហ្នឹងកែក៏ប្រាប់សារធានហើយបិសាចស្មាម្នាក់ហ្នឹងគឺធ្លាប់ឆ្លងឡែងគេតែគេក៏បែបបិសាចជាមួយនឹងបិសាចស្មាហ្នឹងអញ្ចឹងហើយបិសាចស្មាហ្នឹងខឹងជាមួយនឹងគេក៏តាមសំឡាប់គេរហូតមកហើយសារធានហ្នឹងក៏ឆ្ងល់ថាបើមិនជាសារ ហើយឆៃហ่าកាលឡើងវាអាខ្លាំងតែណាព្រោះអីវាមិនអាចទៅរួចទេដែលសត្វតែគេនោះគឺជាអ្នកចាប់បិសាចហើយសៅឈីនោះគេអត់ខ្វល់ទេដែលសៅហើយសៅធាននោះល្អជាមួយគេអញ្ចឹងគេថាស្លាញ់សៅធានណៃរួចហើយសៅឈីនោះក៏បានទៅគៀកសៅធានហើយថាធ្វើរបស់សៅធានមួយទីតហើយសៅឈីនោះគេហ៊ានធ្វើអីត្រង់ត្រង់តើកាលសៅធានអញ្ចឹងក៏ដោយសារតែមានចਿੰឈិននោះគេជាអ្នកជួយតម្ងងផ្លូវគេបន្ទាប់ពីនោះមកទីនៅក្នុងហាងរបស់សៅឈីនោះគឺមានកូនត្រីមួយគេ ដល់តែយច្បាស់យសៅឈីនឹងចាត់ការលើត្រៃមួយក្បាលហ្នឹងឯងតោះហើយសៅឈីនឹងងាកទៅជ្រុងមួយខាងទៀតក៏ឃើញសៀវជីនឹងកំពុងតែអង្គុយតុបតែមុខហ្នឹងគេក៏បានទៅចាប់រំឃើញសៀវជីហ្នឹងពេលទៅស្រស់ស្អាតដែរអញ្ចឹងសៀវជីហ្នឹងគេក៏បានប្រាប់សៅឈីទៅថាសៅឈីហ្នឹងក៏ជាមនុស្សស្រីដែរអញ្ចឹងទៅត្រូវរៀនចេះតុបតែខ្លួនឲ្យបានស្អាតបាតទៅបើមិនអញ្ចឹងទេគឺគ្មានមនុស្សប្រុសណាមកចាប់រំលើសៅឈីឡើយសៀវជីគេក៏និយាយជាមួយ គេក៏បានឃើញគ្រឿងភាសាដែលសេយិនបានតបតាមមុខមុននឹងគេក៏យកមករៀនតបតាមដែរទៅរួយហៃសើឈីនឹងក៏បានបង្ហាញសម្រាប់នៅមុខសើធានទាំងសើធានជាមួយជីងឈើនោះនាំគ្នាឡើងភ័យឡើងដាច់ចកេះហ្មងណាស្មានថាអ្នកណាគេមកពីណាដល់ពេលនឹងទទីលក៏ទេវតាប៉ែនប៉ានឹងក៏បានមកកាន់ហាងរបស់ពួកគេហើយបានប្រាប់ថាគឺគាត់មានដំណឹងវិស្រ័យឈួយហីគាត់តែគាត់បាននិយាយប៉ុណ្ណឹងព្រលៀមឲ្យគាត់ងាកទៅឃើញមុខរបស់សើជីឲ្យគាត់ក៏ស ਾਇ ឡើងស្ងូតចឹងថ្មីហ ទេវតាប៉ាប៉ានឹងកបែប្រាប់ថាគឺស្រាវឈොយនឹងត្រូវបានបិសាចឆ្មាមកកបាចាប់ទៅក្នុងព្រៃងងឹតហើយបិសាចឆ្មាមកកបានឹងហើយគឺជាបិសាចឆ្មាដែលចង់សំបោបស្រាវឈីកាលពីយប់៣ទេវតាប៉ាប៉ាមិនតោះបែប្រាប់តម្រូវច្បាស់លាស់ហោះស្រាប់តែ៣ညហ្នឹងនរគ្នារៀបចំໄວ້កៅអៅហើយហើយដើម្បីចាក់ចែងតែស្វែងរកស្រាវឈොយហើយទេវតាប៉ាប៉ានឹងគឺគាត់មានរឿងសំខាន់ម្ដងនិយាយចប់ណាគឺគាត់ចង់ឲ្យពួកគេនឹងទៅស្វែងរកអាវុធសម្ងាត់នៅក្នុងការចាត់ ក្នុងរេតនីហ្នឹងហไงអញ្ចឹងរឿងមួយទៀតដែរទេវតាបានបានចង់ធ្វើសម្រាប់ជីញឈើនោះគឺគាត់បានបដអាយខាងក្រៅមួយសម្រាប់ជីញឈើហ្នឹងណាដើម្បីឲ្យរុករៀនកែរបស់ជីញឈើហ្នឹងអាចអ្នកដិតនេះមើលឃើញដែររួមទាំងស្រាវឈយផងដែរក៏ប៉ុន្តែវាមានប្រសិទ្ធភាពត្រឹមតារយៈពេល15ថ្ងៃទេបន្ទាប់ពីថ្ងៃទី15ហើយគឺជីញឈើនឹងត្រូវឡប់មករុករៀនជាពលឹងខ្មោចដដែលគឺគ្មានដំណាគេមើលឃើញជីញឈើឡើយចំណែកអានអ៊ីគេក៏បានមកប្រាប់លោកគ្រូរបស់គេថាស្រាវធា គេបានជាខឹងជាមួយនឹងអានអីវិញដោយសារតែលោកគ្រូឈៀងខូនគាត់ចង់បានវិស័យពូដែលបានរកិច្ចពីគាត់ទៅអញ្ចឹងគាត់បខំអីអានអីនឹងបញ្ញត្តិចាប់វិស័យពូនឹងឲគាត់មែនហើយយើងគាត់មិនទាន់ដឹងពីគោលម្ដងពើរបស់លោកគ្រូឈៀងខូនដែរពូអីគាត់ដឹងថាគោលសិល្បៈគាត់ស្រាវធាននឹងគឺកំពុងតែជួយបិសាយឆ្មាស្រាវឈីតែគាត់បានជាមិនអើពើឲ្យស្រាវធាននឹងជួយស្រាវឈីទៅវិញត្រឡប់មកមើល3អ្នកនេះវិញអ្នកពួកគេហ្នឹងក៏កំពុងតែនៅកន្លែងគេធ្វើការដាញ់ថ្លៃគ្រឿងវត្ថុអីផ្សេងៗហ្នឹងពួកគេបានរងចាំរហូតទាល់តែអ្នកដាក់ដាញ់ថ្លៃហ្នឹងបានធ្វើការដាក់ដាញ់ថ្លៃនៅវត្ថុកម្ចាត់បិសាយដែលជាញញួរ នៅក្នុងការកំចាត់បិសាចអីហ្នឹងហើយម្ល៉េះវាគឺចាប់បានដេញឡើង២ម៉ឺនដំលឹងឡើងហើយអញ្ចឹងហើយសាវឈីហ្នឹងគឺគេចង់បានខ្លាំងមែនទែនប៉ុន្តែគឺធារពួកគេគ្មានលុយដល់១០ម៉ឺនដំលឹងឯណាយកមិនដាក់ដេញស្លាយជាមួយនឹងគេអាយទេហើយស្របពេលហ្នឹងក៏ស្រាប់តែមានប្រុសអាចកបាំងលុយឯងកបាំងឲ្យម្ល៉ៃយញូហ្នឹងគឺថ្លៃខ្លាំងមែនទែនណារហូតដល់អ្នកអ្នកហ្នឹងចំហមួតហ្មងពួកឯងយញូប៉ុណ្ណឹងមិននឹកស្មានថាមានម្ល៉ៃដល់ថ្នាក់ហ្នឹងទេហើយវាកបាំងធ្វើឲ្យចិញ្ចើហ្នឹងគឺគេពិបាកចាស់ខ្លាំងមែនទែនពួកគេមិនអាចយកយញូហ្នឹងដើម្បីទៅក យុទ្ធថ្លៃជីងកេមូនហ្នឹងបានជាប្រឡំរត់យោអាញយោនឹងទៅបានតែមិនទាំបានឲ្យប្រាក់តែអ្នកដេញថ្លៃផងដែរអញ្ចឹងហើយរោងចាំអីទៀតគឺប្រឡំអ្នកហ្នឹងច្បាស់ជាចាវហើយបីអ្នកហ្នឹងគេក៏បានរត់ដេញតាមដើម្បីទៅដល់យោមកវិញទៅប្រុសដែលបានលួយយោម្នាក់ហ្នឹងគេក៏បានរត់ឆ្ងាយដែរគេក៏បានឈប់នៅមកកន្លែងតើព្រោះដឹងថាបីអ្នកហ្នឹងគឺមិនអាចធ្វើអីគេបានហើយយើងមើលតែដំណឹងមកទៅដឹងថាប្រអ្នកដឹងជាណានាគេហើយអាយសៅជីដែលសារីគេមានយុទ្ធស័យរឿងគ្រាន់បានដែរអញ្ចឹងគេក៏បានចូលវាយជាមួយនឹងប្រឡំអ្នកហ្នឹងតើក៏ប៉ុន្តែក៏ត្រូវបានប្រឡំអ្នកហ្នឹងវាយគេឡើងបើកមកវិញហើយក៏ចាយដានអីសារៅជីហ្នឹងគេក៏បានបោជ ប្រាក់កំច្រិត៣ដែលជាប្រាក់កំចាត់៣សាច់របស់សិលច្បងសៅធាននឹងម៉ែអញ្ចឹងពូកែក៏បានដឹងថាបរិយាដែលបានលួចនៅអាវុធកំចាត់៣សាច់ហ្នឹងគឺជាអ្នកកំចាត់៣សាច់អានអ៊ីជាសិលច្បងរបស់សៅធានតោះតើញ៉ៃគ្នាចុះឡានចុះឡាំងស្ដាប់តែដឹងរឿងមួយទៀតថាអានអ៊ីហ្នឹងគឺបានលួចយកអាវុធសម្ងាត់ហ្នឹងដើម្បីយកទៅកំចាត់៣សាច់នៅក្នុងប្រៃកងឹតដែរហើយ៣សាច់ដែលអានអ៊ីចង់តែកំចាត់ហ្នឹងគឺជាបិសាច់ពូដែលបិសមុតហែសៅឆោហើយអញ្ចឹងបានគេថាស ទីណបានដឹងថាស្រែឆយនឹងជាបិសាចពូអញ្ចឹងគេបានខឹងជាមួយជីញឈើដែរព្រោះអីគេជាអ្នកកម្ចាត់បិសាចតែបានជិះសុកសុកទៅមកជួយបិសាចអញ្ចឹងទៅវិញអានអ៊ីគេក៏បានបន្តនិយាយពីបិសាចពូស្រែឆយនឹងទៀតថាស្រែឆយនឹងគឺជាបិសាចដែរអាក្រក់ណាស់ព្រោះអីស្រែឆយបានអុកលុកនៅក្នុងបាក់របស់គេធ្វើឲ្យសើនៅក្នុងបាក់នោះមានរបួសរួយហើយក៏រត់ចូលទៅក្នុងព្រៃកង្កឹតអីចឹងទៅតែជីញឈើនោះគេមិនជឿលោកពាក្យសម្ដីរបស់អានអ៊ីទេព្រោះអីគេដឹងថា គេក៏បានបញ្ចេញកម្លាំងរបស់គេមកអស់ដែរហ្មងហើយក៏លួចបាននូវអាវុធគំចាត់បិសាច២ដែររបស់អានអ៊ីទៅតែអានអ៊ីបើជាអត់ដដែលនូវអាវុធគំចាត់បិសាចនៅ២ដែររបស់ជិញឈឿនវិញក៏ដោយសារតែប្រហែលជាគេគិតថាប្រឡែងឲ្យពួកហ្នឹងទៅចាប់ស្រែឆ្អួយហ្នឹងដល់ខ្លួនឯងទៅទៅបោះវាវិញគេជាអ្នកគំចាត់ស្រែឆ្អួយហ្នឹងក៏មិនដឹងអ៊ីចឹងទៅអានអ៊ីហ្នឹងគេក៏បានកិច្ចចិញ្ចင်းពីហ្នឹងទៅលួចឲ្យបីអ្នកហ្នឹងគេក៏បានបន្តណាស់ចូលមកកាន់ប្រៃង្ងឹតទៅដើម្បីស្វែងរកស្រែឆ្អួយប៉ុន្តែមកដល់ក្នុងប្រៃង្ងឹតហ្នឹងហើយគឺមានបិសាចយាមផ្លូវបីកន្លែងទៀតដូច្នេះហើយពួកគេត្រូវបានជួបប្រទះក៏ដូចជា សង្ខេបហើយបិសាយ៣កន្លែងដែលយាមផ្លៅនោះគឺគ្មានអីលម្អសម្រាប់ពួកកែតេបន្ទោពីពួកកែបានចាត់ការជាមួយនឹងបិសាយទាំងអស់ហើយពួកកែកបាញ់សម្រាប់មួយកន្លែងសិនដោយសាវឈីនោះក៏កបាញ់ចាប់បារំឃើញវាទឹកមុខរបស់ជីនឈើដឹងថាជីនឈើនោះគឺកំពុងតែបារំពីសាវឈួយណែអញ្ចឹងកែកបាញ់លួងលោមជីនឈើតើថាសាវឈួយមិនអីទេហើយសាវធានោះវិញហិសក់សក់កែកបាញ់មកប្រាប់ពីរអ្នកនឹងថាគេបានរៀនចេះនឹងស្នៀតថ្មៃទីរៃគឺជាស្នៀតបំងកាយអញ្ចឹងតើ ເຈົ້າເຊື່ອជាមួយຈີຊານານະໄດ້ເຄີຍຮຸກຮຽນກາຍເກ່ດະດານັ້ນເຈົ້າປີແນັກນັ້ນກະຖືກຂວາជាមួយສີອາທຽນນະໄກກະວ່າດາຕະຫມຸກຊີបາຕໍຕິດຕື້ກໍວ່າຕາຍຍັງຈັບອ້ອມຄືນແທ້ໃນក្នុងດໍາຫນາຂອງພວກເກນັ້ນກໍມີນາຣີມະນະດັ່ງຫັ້ນກະວ່າລວຍເມືອພວກເກພ້ອມໄດ້ເດີ້ສາແຕ່ນາຣີມະນະດັ່ງຫັ້ນຫັ້ນຄືຊີໃບສາຍຜູ້ສີອາຊອຍນັ້ນឯងໃຫ້ເຈົ້າຍັງຊງໄດ້ແຮດອ້າຍກໍສີອາຊອຍນັ້ນ បានមកដល់កន្លែងបិសាចឆ្មាម្នាក់នឹងហ្នឹងឯងមកដល់នឹងក៏បានជួបជាមួយនឹងបិសាចនឹងហ្មងណាដូចជាកំពុងតារងចាំផ្លូវបិសាចម្នាក់នឹងមកអញ្ចឹងអាចជិញ្ឈើវិញអត់ចេះអីសោះប៉ុន្តែគេអត់មានខ្លៃអីទេព្រោះអីគេមកហ្នឹងដើម្បីមករោសរសៃឆ្អួយរបស់គេទៅឡប់មកវិញអញ្ចឹងគេក៏បានស្រាយប្រាប់បិសាចឆ្មាហ្នឹងឲ្យដោះលែងសរសៃឆ្អួយមកហើយមានអ្នកគឺបិសាចឆ្មាហ្នឹងគឺពិតជាបានចាប់សរសៃឆ្អួយមែនគេក៏បានយកសរសៃឆ្អួយនឹងចេញមកកາງក្រៅច ជាអ្នកកំចាត់បិសាចមិនអាយជួយបិសាចបានទេអញ្ចឹងស្រាវជីនឹងគេក៏បានហកទៅជួយជីញឈិនក៏ប៉ុន្តែបិសាចខ្មៅនឹងក៏បានវាយជីញឈិន lang ប៉ាងរុយហើយគេក៏បានវាយស្រាវជី lang ប៉ាងជាបន្តទៀតហើយបានម្លឹងទៅស្រាវធានឹងគេទ្រមលែងបានហើយគេក៏ដកដាល់ឈើរបស់គេនឹងហកទៅវាយជាមួយនឹងបិសាចខ្មៅក៏ប៉ុន្តែអើយគ្មានទៅរួយជាមួយនឹងបិសាចខ្មៅនឹងទេបិសាចខ្មៅនឹងក៏ចាប់កវែងត្រឡប់មកវិញបានតែមានជាបញ្ហាស្រាវធានឹងគេនៅមានញញួរកំចាត់បិសាចរបស់គេចុះគេក៏បានដកហូតនូវញញួរកំចាត់បិសាចនឹងហកទៅវាយបិសាចខ្មៅនឹងក៏ប៉ុន្តែរឿងដែលហួសចិត្តហ្នឹង នៅយើធ្វើការម៉ាស្សាឲ្យបិសាចឆ្មានឹងតទៅព្រោះអីឆ្មាគេចូលចិត្តម៉ាស្សាណាស់នៅពេលតែម៉ាស្សាចឹងគេស្រួលខ្លួនគេអោះតែធីជាមួយជីនឈើណាគេឡើងធ្វើមុខហួសចិត្តបងនេះព្រោះអីអាវុធសម្ងាត់ខំតែស្វែងរកឲ្យអាវុធសម្ងាត់ហ្នឹងឡើងតាំងពីបរមរាណដូនតាមកបាយចាយយកមកធ្វើអញ្ចឹងសោះហើយសារធានគេក៏បានដាក់លក្ខខណ្ឌជាមួយនឹងបិសាចឆ្មាដែរគេនឹងប្រគល់អាវុធសម្ងាត់មួយហ្នឹងឲ្យបិសាចឆ្មារួចឲ្យបិសាចឆ្មាហ តើគឺស្រាវឆយហ្នឹងមិនមែនជាអ្នកដែលត្រូវវិស័យឆ្មាហ្នឹងចាប់ចម្រិតឬមួយក៏ចាប់យកមកធ្វើអីទេស្រាវឆយហ្នឹងគឺជាក្មួយរបស់វិស័យឆ្មាហ្នឹងហើយអញ្ចឹងស្រាវឆយហ្នឹងគេរៀបចំផែនការឲ្យពូរបស់គេហ្នឹងធ្វើការចាប់គេអញ្ចឹងដើម្បីឲ្យគេហ្នឹងចង់សារល្បងចិត្តរបស់ជីជិនថាតាជីជិនហ្នឹងគឺពិតជាចង់រູ້នៅជាមួយនឹងបីសាយដូចជាគេមែនឬមួយក៏អីព្រោះពីហ្នឹងមកប៉ះទៅបានមកដល់ហាវិញស្រាវឆយគេក៏បានឲ្យផ្លែឈើមកផ្ល គេបានញ៉ាំផ្លែឈើអ្វីមួយយ៉ាងក៏ធ្វើឲ្យគេនឹងខ្លាចតែជាព្រលឹងខ្មៅអញ្ចឹងឥឡូវនេះស្រែឆយគេក៏បានឲ្យផ្លែឈើមួយផ្លែទៀតដើម្បីឲ្យជីងឈើនឹងញ៉ាំអញ្ចឹងបន្ទាប់ពីជីងឈើញ៉ាំហើយគេក៏បានខ្លាចតែជារោគរេរាមមនុស្សពេញលែងវិញហើយដូច្នេះក៏ជីងឈើនឹងចាប់បានសូណាំស្រែឆយណាថាការលើពេលដែលគេចិត្តរៀបការនឹងហេតុឲ្យក៏ស្រែឆយនឹងរត់ចោលមកកុលការស្រែឆយក៏ឆ្លើយតបជាមួយជីងឈើវិញថាជីងឈើនឹងគឺយកចម្លាមៃការពីពេលហ្នឹងគេមិនបានរត់ចោលមកកុលការទេគឺគេទៅត្រូវបានចាប់ខ្លួនហើយអ្នកដែលបានចាប់ខ្លួនគេទៅគឺជាអ្នកកម្ចាត់បិសាចហើយអ្នកកម្ចាត់បិសាចនឹងគឺមិនមែនជាអ្នកដាល់ទួកកម្ច អបណ្ណដើម្បីជួយសគ្រូពិភពលោកអីទេគឺពូកែមានកំណត់មួយគឺអាថ្មយងកំណត់អាក្រក់ខោខើរបស់គេហើយស្រាវឆយគេនិយាយទៅនិយាយឡានគេចង់សម្ដៅទៅលើលោកគ្រូឈៀងខូនដែលជាមេប៉ៈនៅក្នុងសាលាកំចាត់បៃសាច់ហ្នឹងឯងស្រាវធានឬស្រាវឆយហ្នឹងនិយាយពីលោកគ្រូរបស់ខ្លួនអញ្ចឹងគេក៏បានថាឲ្យស្រាវឆយក៏ដូចជាហាមិនឲ្យស្រាវឆយហ្នឹងនិយាយអីប្រិដប្រដាពីលោកគ្រូរបស់គេទេតែមិនចឹងទេគឺគេនៅកំចាត់ឥឡូវហ្នឹងក៏ប៉ុន្តែស្រាវឆយ គាត់គាត់ទៅចាប់បិសាចឲ្យគ្រប់ចំនួន7749ក្បាលហើយជាអមបផ្សេងវិគ្នាទៀតដើម្បីយកទៅចម្រាញ់ធ្វើជាឆ្នាំអមតៈលេបទៅនឹងធ្វើឲ្យខ្លួនប្រារបស់គាត់នឹងខ្ល้ายទៅជាខ្លួនប្រាអមតៈអីចឹងហ៎សាវធានឹងការតែសាវឈរនិយាយគេគេការតែមួម៉ាក៏ដូចជាខឹងជាមួយសាវឈរចង់តែសម្រាប់សាវឈរចៅឥឡូវទេហើយជីនឈរនឹងគេក៏បានខឹងជាមួយសាវធាដែរដែលសាវធានឹងគឺបានបញ្ចាញ់ដាក់អាការៈបែបហ្នឹងមកការស្រាវឈរយក៏ប៉ុន្តែសាវឈរនឹងក៏បានប្រាប់ឲ្យសាវធានឹងសម្គាល់មើល ស្រាវជ្រ ாய் ដល់គេមកអញ្ជើញតាពីរនាក់គេហ្នឹងគឺញ៉ាំមហាក្រោមបលឺភ្លើងទៀតអីចឹងទៅបន្ទាប់ពីហ្នឹងមកទៀតសាវធាហ្នឹងគេក៏បានមកជួយជាមួយជីនសិនហ្នឹងណាចង់ឲ្យជីនសិនទៅជួយគេព្រោះអីសាវឈីឥឡូវហ្នឹងក៏ពុំខឹងជាមួយគេអញនិយាយអូគេសាហើយគេដឹងថាមុនហ្នឹងគឺគេរឿងជួយជ្រោះបន្តិចហើយដែលសាតាលោកគ្រូរបស់គេហ្នឹងក៏ជាអ្នកមានកូនដែលបានចាំបៃបៃគេតាំងពីតូចមកក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏គេហ្នឹងមិនបានប្រាប់រឿងសាវឈ តោកហ្នឹងមានភ្លើងទៀនជាមួយក្នុងផ្កាឲ្យសៅធាហ្នឹងកឹតមើលទៅថាគូធ្វើបែកម៉េចហើយសៅធាហ្នឹងគឺគេពិតជាកឹតចាញ់មែនហើយសៅធាហ្នឹងគឺគេបានបបផ្នែករបស់សៅឈីរួចក៏ជូនសៅឈីហ្នឹងមកតុកអាហារមួយហ្នឹងសៅធាហ្នឹងគឺគេបានរៀបចំនៅត្រីខ្ល្ល្លួយពីចាននៅលើតុកហ្នឹងមិនត្រឹមតែអ៊ីចឹងសៅធាហ្នឹងបានរៀបចំនៅរូបថតរបស់សៅឈីដាក់តាំងនៅនឹងទៀនធ្វើមរណសែនអាហារហ្នឹងឲ្យសៅឈីអ៊ីចឹងឯជាចិនជាមួយសៅឈោឲ្យតែកំពុងតែលួចមើលពីសកម្មភាពរបស់សៅធានេះវិញគឺថាពួកគេទាំងពីរអ្នកហ្នឹងគឺពិតជាកប់ច្បបជាមួយសៅធានខ្លាំងមែនទេក៏ប៉ុន្តែសម្រាប់សៅឈីវិញហ្ន ការរៀបចំបែបហ្នឹងគឺមានបញ្ហាអ្វីទេបើនិយាយថានេះគឺជាកដោដែលសារធានឹងបានរៀបចំសម្រាប់គេទៅវិញព្រោះអីទាំងពីការមកគឺមិនដែលមាននារីម្នាក់យឺចិត្តទុកដាក់មកលើគេបែបហ្នឹងក៏ដូចជាមានរៀបចំនៅអាហារអីសម្រាប់គេអ៊ីចឹងតែតទៅពីបានញ៉ាំអាហារហើយសារធានឹងគេក៏បានមកជួញញាមស្រានៅខាងក្រៅបានបន្តិចហ្នឹងសារឈីហ្នឹងគឺក៏មិនតែដែរគេឃើញសារធានញ៉ាំអីហ្នឹងគេក៏សាក់ដែរតែមានអ្នកសារឈីហ្នឹងគឺគេមិនស្គាល់រជិះស្រាទេអញ្ចឹងគេមិនអាចញ៉ាំបានទេឯសារធានក៏ស្រាប់តែសួរនាំសារឈីទៅថាហេតុអីក៏សារឈីហ្នឹងចាំងខ្ល้ายតែជាទេវតាអញ្ចឹងសារឈីគេក៏បានឆ្លើយប្រាប់ទៅ theme មកពីម្ដាយរបស់គេនឹងគឺនៅលើ meida តែពីគេកាលមកគឺគេម្ដាយបានស្គាល់មុខម្ដាយរបស់គេទេហើយឪពុករបស់គេនឹងក៏បានប្រាប់ថាម្ដាយរបស់គេនឹងនៅលើ meida ខ្ល้ายទៅជាទេវតាហើយអញ្ចឹងបានន័យថាគឺស្រាវឈីនឹងចង់ខ្ល้ายទៅជាទេវតាដែលស្អែស្រាវឈីនឹងចង់ជួយជាមួយនឹងម្ដាយរបស់គេនៅឯឋានលើបន្តពីបាននិយាយនឹងហេតផាមួយនឹងហើយស្រាវឈីនឹងគេក៏បានសួរនោមស្រាវធាននឹងគឺមានរឿងអីឲ្យគេជួយអត់ពួកអីស្រាវធាននឹងបានជួយគេរហូតមក បានតែដល់និយាយចឹងហើយសាធិនឹងគេក៏បានកិច្ចវិចារឆីទៅហើយគេក៏បានបលួយគឺតែម្នាក់ឯងណាក៏ប៉ុន្តែគឺពីត្រណោរបស់គេជំនួងឆាវឆីនឹងហើយនៅពេលដែលសាធិនឹងកំពុងតែគិតនឹងឯងសាច់របស់សាធិនឹងក៏បានមកដាស់ស្ទេសាធិធានទីគេមកអោយសាធិនឹងផ្លិចខ្លួនតែខ្លួនឯងហ្នឹងគឺជាអ្នកកម្ចាត់បិសាចគាត់តែអានអីនិយាយចឹងទៅសាធិនឹងគេក៏បានឆ្ងល់បន្តិចទៅថាហេតុអីក៏លោកគ្រូនឹងគឺຕົកទៅវេលឲ្យគេហ្នឹងនៅមើឆាវឆីនឹងបាន ឬច្រើនអីពួកអីលោកគ្រូគឺមានផែនការរបស់គាត់ហើយមកតែតាមតម្រូវមានរបស់លោកគ្រូទៅគឺនៅពេលដែលស្រាវធាននឹងអាចកម្ចាត់បិសាចខ្មៅម្នាក់នឹងបានហើយគឺស្រាវធាននឹងត្រូវឡើងដណ្ដើមធ្វើជាអ្នកកម្ចាត់បិសាចកម្រិតមីហើយតែមកឈលទីមួយអានអីនឹងគេក៏បានមកជួយជាមួយនឹងលោកគ្រូឈិនខូនរបស់គេដែលគេមានដំណែងល្អប្រាប់លោកគ្រូគេចឹងហ្នឹងណាគឺពពកជាមួយនឹងរឿងបិសាចពូដែលលោកគ្រូគេអាចចាប់នឹងម្នាក់បិសាចស្រាវឈលហ្នឹងគឺគេមិនបានចាប់ទេប៉ុន្តែគឺគេបានចាប់នៅបិស របស់គាត់ហើយគាត់ក៏រងចាំឲ្យតែ xel chi នឹងធ្វើអំពើល្អឲ្យគ្រប់ចំនួនតើគឺគាត់នឹងចាប់ xel chi ហីក៏ប៉ុន្តែគាត់ក៏បានបដាមអានអ៊ីនឹងឲ្យខ្លលមើល xel thien ឲ្យបានជොបល្អព្រោះអីគាត់មិនទុចចិត្តទៅលើ xel thien ទេចំណែកអេជីជិនជឿជាមួយ xel choy នឹងពួកគេតាំងពីនេះនឹងក៏ថើវធ្វើដំណើរទៅការស្រុកកំណារបស់ពួកគេវិញហីអញ្ចឹងបានន័យថាគឺជីជិននឹងគេមិនអីបន្តដំណើរជាមួយនឹង xel thien ក៏ដូចជា xel chi បានទៀតដែរក៏ប៉ុន្តែមុននឹងចាក់ចាញ់តើ xel choy នឹងគេក៏បានប បសនជាតិម្ចាំងអោយសារឈីនឹងតើតេគឺសារៈភាពទៅជីញឈើណាគេដឹងឫស្នេហាច្បាស់លាស់អញ្ចឹងហើយក៏ជាប្រាំប្រាំទៅខៃលោថែសារឈីហ្នឹងមានន័យសារៈភាពអីទៅវាតែគេទៅបានហ្នឹងទៅមកសុខស្ដាយហើយបន្តពីការចាក់ចែងរបស់ជីញឈើជាមួយសារឈយហើយសារឈីហ្នឹងគេក៏បានមករាប់ការធ្វើអំពើល្អរបស់គេហ្នឹងគឺថាចិត្តគ្រប់ចំនួននេះនៅខ្វះតែម្ដងទៀតទេអញ្ចឹងសារឈីគេមានក្តីសោកហើយប្រុសអីគេចិត្តបានសួរជាមួយនឹងម្ដាយរបស់គេហើយហើយសារធានគេក៏បានអបអរសារឈីទៅក៏បតែសារធានហ្នឹងនិយាយរឿងអួតដាក់ក៏អត់មែនទេគ្រួយហើយក៏បានសួរនាំសារឈីណេះថាពួកគេ នឹងអាចចូលគ្នាម្ដងទៀតបានឬមួយក៏អត់ចន្លោះរបស់ស្រាវឈីនោះគឺថាគេបានអោបស្រាវធានរួចក៏និយាយថាគឺគេពិតជាសុំទោសមែនតែអញ្ចឹងបានន័យថាគឺស្រាវឈីនឹងมันអាចចូលជាមួយនឹងស្រាវធានម្ដងទៀតឯងហើយថ្ងៃបន្ទាប់មកស្រាវធានក៏ស្រាប់តែមកជួបជាមួយនឹងលោកគ្រូរបស់គេបានលោកជង្គង់សុំបោឲ្យលោកគ្រូរបស់គេនឹងដល់លែងស្រាវឈីទៅព្រោះអីស្រាវឈីក៏ជាបិសាចដែលមានចិត្តល្អក៏ប៉ុន្តែលោកគ្រូរបស់គេបາຍចិត្តថាស្រាវធាននោះគឺប្លែកប្រះណាស់មានបិសាចឯណានាដែលមានចិត្តល្អទៅបិសាចទាំងអោះគឺសតែខូខើគូឲ្យខ្លាចឯចឹងហ្នឹងណាហើយលោកគ្រូឈិនខូនោះក៏បានថាឲ្យស្រាវឈីនឹងគឺមិនបាននិយាយហៅផលឲ្យជាបិសាច តើតេតេពូអីសាររួមគ្រូរបស់ពួកគេទាំងអស់គ្នានោះគឺរងចាំកម្ចាត់បិសាយម្នាក់នឹងតាមបាយជាសាធិនឹងមកធ្វើរឿងបែបហ្នឹងក្រោយវិស្ដាប់គ្រូរបស់គេថាឲ្យចឹងហើយសាធិនឹងបាយជាធ្វើការផ្លាស់ប្ដូរកំណត់របស់គេវិញបាយជាសុំលោកគ្រូនឹងបដអាកាគេម្ដងទៀតគឺគេនឹងធ្វើការចាប់ច្រាចិដល់ខ្លួនឯងហើយមូលហេតុដែលសាធិនឹងសុំឲ្យគ្រូរបស់គេបដអាកាបែបហ្នឹងក៏ដោយសារឯសាធិនេះគឺគេចង់ពញ្យប៉េអីចឹងហ្នឹងណាក្រោយទៅបើបានតាមតាមការ តែជិះកែក៏បាញ់ចិត្តនៅក្នុងការជួយព្រោះអីខ្វះតែអំពើល្អមួយទៀតគឺគេនឹងគ្រប់ហើយប៉ុន្តែបាយជាស្រាវធានគឺហាមខស្រាវធាននឹងក៏ឲ្យជួយគាត់អីព្រោះអីមើលទៅគាត់មិនសមជាអ្នកដែលកំពុងតែគលៀនអាហារអីទេហើយបើទោះបីជាស្រាវធាននឹងខំនិយាយពីហេតុផលអីក៏ដោយក៏ស្រាវធាននឹងគេថើតែជួយអ្នកសុំទាមម្នាក់នឹងដែរអញ្ចឹងគេក៏បានទៅផ្ទះបាយតលដើម្បីស្វែងរកថាតើមានអីឲ្យគាត់ញ៉ាំអញ្ចឹងហ្នឹងណាប៉ុន្តែនៅក្នុងផ្ទះបាយហ្នឹងគឺវាឲ្យមានអ ត្រាតែអ្នកឃើញថាគេនៅសោះសាច់ជ្រូកមិនដុំដែរអញ្ចឹងគេក៏បានយកសាច់ជ្រូកហ្នឹងយកមកលីងឲ្យអ្នកសុំទានម្នាក់ហ្នឹងទៅព្រោះតែអ្នកសុំទានម្នាក់ហ្នឹងក៏មានបានញ៉ាំសាច់ជ្រូកអលីងហ្នឹងឯណាដែលសារតែសារធានហ្នឹងគេបានទៅដាំញ៉ាំរហូតហ្នឹងដាំមកគេញ៉ាំអស់ហើយសោះតែមួយចំណិតចុងក្រៅហ្នឹងក៏មិនលើកលែងដែរគឺថាយកទៅកវត្តជិញទៅខាងក្រៅទៀតហើយសារឈីហ្នឹងគឺគេពត់ជាខឹងជាមួយសារធានខ្លាំងមែនទែនពុយអីទៅເວររបស់សារធានមូនហ្នឹងគឺបញ្ញាញថាសារធានហ្នឹងមិនចង់ជួយគេឲ្យអញ្ចឹងទៅសារឈីហ្នឹងគេមិនចង់និយាយជាមួយសារធានទេសារធានហ្នឹងមិនត្រឹមតែត្រូវមាត់របស់សារឈីទេគឺ គាត់គេមកបានជួយអាយស្រែឈីនឹងឆាប់បងគ្រប់នៅអង្គើល្អរបស់គេអញ្ចឹងតើលោកគ្រូរបស់គេនឹងក៏ពជាពេលនៅក្នុងការធ្វើការងាររបស់គាត់ទៀតចេះឲ្យគាត់ក៏បានឲ្យស្រែធាននឹងគឺនៅក្នុងខ្លួននៅក្នុងបន្ទប់នឹងសិនតើគាត់នឹងចេះទៅដោះស្រាយជាមួយនឹងរឿងនឹងដែលខ្លួនឯងជាមួយនឹងកូសរបស់គាត់ប៉ុន្តែនៅពេលដែលលោកគ្រូឈៀងខូនចែកទៅបាក់ស្រែតែសិភើមួយក្បាលរបស់លោកគ្រូឈៀងខូននឹងក៏បានធ្លាក់ទៅលើតុកម៉ៅអញ្ចឹងស្រែធាននឹងគេក៏បានរើសមើលតើប៉ុន្តែគេក៏បានឃើញតែចែកដានថា ស្នៃហើយក៏កបបានចាប់ចောင်းស្រាវធានក៏ដូចជាធ្វើត្រនកម្មទៅលើស្រាវធានបន្ទាប់មកក៏កបបានខំខ្លួនស្រាវធាននឹងនៅក្នុងបទបនឹងតើដោយសារស្រាវធាននឹងគឺបានប្រឆាំងជាមួយរងបជារបស់គាត់ហើយស្រាវឈីនេះវិញក៏បានធ្វើអំពើល្អនឹងគ្រប់ចំនួនហ្នឹងចឹងតើស្រាវឈីនឹងក៏បានមកជួយជាមួយនឹងទេវតាប៉ានប៉ាដើម្បីឲ្យទេវតាប៉ានប៉ានឹងជួយគេទៅការឋានសួគ៌ទេវតាប៉ានប៉ានក៏បានបើកផ្លូវទៅការឋានសួគ៌នឹងឲ្យស្រាវឈីឯងហើយគាត់ក៏បានផ្ដាំស្រាវឈីទៀតថានៅបៃ សាជាជាបន្តទៀតដែរក៏ប៉ុន្តែគឺស្រាវឈីនឹងដឹកតំណែងទំនោជជាមួយនឹងពិភពនៅខាងក្រៅមិនន័យថាគឺលេមីតំណែងទំនោជជាមួយនឹងមនុស្សលោកទៀតទេវតាបានប៉ានប៉ាវប្រចាំតែប៉ុណ្ណឹងហើយក៏តែបានទៅបាត់ទៅទុកឲ្យស្រាវឈីនឹងគឺនៅស្ងើស្ងាក់តែម្នាក់ឯងកំពុងតែរងចាំផ្លូវស្រាវធានហើយពួកឯនេះគឺជាឱកាសចុងក្រោយដែលគេត្រូវជួបមុខជាមួយនឹងស្រាវធានណាប៉ុន្តែមើលទៅប្រហែលជាស្រាវធាននឹងមិនបានមកទេពួកឯស្រាវធានគឺកំពុងតែត្រូវគ្រូរបស់គេនឹងខំក្លួរនៅក្នុងបន្ទប់นឹងហើយស្របពេលនឹងក៏ស្រាប់តែមានអ្នកគម្ចាត់បិសាចមកក្រុមនឹងចាញ់មឡំពោះស្រាវឈីហើយពួកគេក៏ជាកូនសិស្សរបស់អ្នកគម្ចាត់បិសាចឈិន ហើយយំអាចបារម្ភស្រាវធានបន្តិចណាដោយសារតែនៅក្នុងបន្ទប់តែម្នាក់ឯងនឹងគេកបាព្យាយាមប្រាបល័យដើម្បីរំដោះខ្លួនចេញពីចំណងមួយនោះម្ដងពីបានព្យាយាមច្រាលើច្រាខ្សែមកស្រាវធាននឹងគេកបារំដោះខ្លួនចេញបានមែនរីអេសលោកគ្រូឈិនខុនជាមួយនឹងអានអ៊ីនឹងក៏ពឹងតែនិយាយលើទៅការស្រាវឈីតើថាស្រាវធាននឹងគឺគ្មានឆ្លងបិសាយដូចជាស្រាវឈីអីនឹងទេព្រោះសកម្មភាពទាំងអស់ហ្នឹងសុទ្ធតែជាការសំដែងរបស់ពួកគេទេដើម្បីចាប់ស្រាវឈីអីចឹងណាស្រាវឈ នឹងកំពុងតែវល់ៗក៏ដូចជាកំពុងតែខឹងជាមួយសិលធិហើយបោកមជ្ឈោតគេផងនោះសិលធិក៏បានប្រែរត់រៀនកាយរបស់គេហ្នឹងទៅជាបុរសឆ្មាដែលខលខើរួយហើយក៏បានវាយលោកគ្រូជាងខូនជាមួយនឹងអានអ៊ីហ្នឹងឡើងប៉ាងរៀនរៀនខ្លួននិយាយតែអាយសិលធិហ្នឹងគេក៏បានមកចំទៅនឹងដែរអញ្ចឹងគឺក៏ចង់ញែកគ្នាជាមួយសិលជីក៏ប៉ុន្តែសិលធិហ្នឹងមិនចង់ឲ្យសិលធិហ្នឹងនិយាយអីទេគេដឹងថាសិលធិហ្នឹងគឺបានកខគេហើយបាច់បោកស្រ័យឯទាំងអស់គឺថ្ងៃហ្នឹង រុយហើយកបាធ្វើឲ្យអានអ៊ីនឹងស្លាប់ទៅវិញទៅបន្ទាប់មកស្រាវធានឹងកេះកបាប៉ះស្មារបស់ស្រាវឈីរុយឲ្យកបាចាប់ស្រាវឈីនឹងកវត់ទៅការស្ពានឆ្លងទៅការឋានសួរនឹងទៅដើម្បីឲ្យស្រាវឈីនឹងបញ្ញាក់ឆ្លងស្ពាននឹងខ្ល้ายតែជាទេវតាហើយបន្ទោពីស្រាវឈីនឹងបានឆ្លងទៅស្ពានមួយនឹងហើយស្រាវឈីនឹងកបាភញាក់ដឹងខ្លួននៅកន្លែងថ្មីមួយទីហើយកន្លែងមួយនេះគឺជាតលែដែលពួកគេនឹងធ្វើការលេងខ្លួនដើម្បីឲ្យពួកគេនឹងខ្ល้ายតែជាទេវតាហើយនៅកន្លែងនេះក៏មានទេ ទីដានឹងមានខឿនម្ដាយរបស់គេអត់ពួកឯងម្ដាយរបស់គេនៅឯឋានសួគ៌ហ្នឹងក៏សើចឈីបែរសួរនោមចឹងហែតែទីដាហ្នឹងកូនក៏បាននិយាយតែម្ដងតើថាម្ដាយរបស់សើចឈីហ្នឹងគឺម្បានៅឋានសួគ៌ហ្នឹងទេដល់ម្ដាយរបស់សើចឈីហ្នឹងត្រូវអ្នកកម្ចាត់បិសាចហ្នឹងសំឡាប់បានហើយចឹងតើឪពុករបស់សើចឈីហ្នឹងក៏បានសងសឹកឲ្យម្ដាយរបស់សើចឈីប៉ុន្តែគាត់ក៏ត្រូវបានអ្នកកម្ចាត់បិសាចហ្នឹងសំឡាប់ដែរដូច្នេះតើឪពុករបស់សើចឈី បានកន្លងហួសដល់5ឆ្នាំក្រោយមកហើយសារធារនឹងគឺគេ lain ធ្វើជាអ្នកកម្ចាត់បៃសាចអាយទិរហើយគេបានបន្តបោកហាងរបស់សារឈីជាបន្តទៀតហើយគ្រប់គ្នាដែលសារឈីនឹងធ្លាប់ជួយការវិមុននោះក៏នៅតែធ្វើល្អជាមួយនឹងសារធារនៅតែហឹកហាក់នៅក្នុងហាងរបស់សារធារអីចឹងហ្នឹងណាចំពោះសារឈីវិញរយៈពេល5ឆ្នាំហ្នឹងគេបានខ្លាចតែជាទេវតាម្នាក់ប៉ុន្តែទេវតានៅក្នុងកម្រតាំងសល់នោះទេក៏ប៉ុន្តែទៅបោះជាសារឈីហ្នឹងដែរថាសួរក៏ដល់ក៏សារឈីហ្នឹងគឺគេនៅតែនឹកដល់សារធារអីចឹងឥឡូវ ទេវតីតានឹងមហាមខត់គេតន់ទេបងស្រីទេវតីតាហាមខត់មិនអោយសារឈីនឹងប៉ាទឹកនឹងក៏ដរសាតែទឹកនឹងក្នុងអាងនឹងគឺជាអាងមរណៈអញ្ចឹងនៅពេលដែលទេវតាឬមួយក៏ទេវតីតាណាតាំងសើធ្វើនៅកំហកខុសឆ្គងណាមួយគឺគេនឹងបញ្ជូនម្នាក់នឹងត្រឡប់ទៅកាមឋានកណ្ដាវិញតាមរយៈអាងមរណៈនឹងសារឈីលឺហើយគេក៏សប្បាយចិត្តគេនឹកស្មានថាគេនឹងអាចទៅជួបជាមួយសារធានតាមរយៈអាងមរណៈនឹងក៏ប៉ុន្តែបងស្រីទេវតីតាថាអត់ទេគឺនៅពេលដែលសារឈី ហើយឆីដែរត្រឡប់មកមើលនៅក្នុងហាងរបស់ស្រីធានណេះវិញគឺចេញចានជាមួយស្រីឈួយនឹងក៏ស្រាប់តែននកូនស្រីរបស់គេនឹងមកជួងជាមួយស្រីធានបាយគ្នា5ឆ្នាំឥឡូវគេមានកូនស្រីមួយហើយហើយពួកគេក៏បានញ៉ាំមហាជុំគ្នាតើបន្តពីញ៉ាំមហាហើយជីញឈើនឹងគេក៏បានឆ្ងល់ថាស្រីធាននឹងបើកហាងអីគេបើឥឡូវនឹងអត់មានគ្រឹះវិទ្យមົນអីហ្នឹងតើប៉ុន្តែស្រីធាននឹងគេចេះតែបើកកម្ដោតើព្រោះអីគេឡេធ្វើជាអ្នកចាប់បិសាចអីទៀតហើយ បាទទៀតព្រោះអីຈັດគេនៅតែមិនអស់សង្ស័យជាមួយនឹងខាងមនុស្សលោកចង់តើមកស្រីទៅទីដានហ្នឹងក៏បានផ្ដោតចេញយបល់ឲ្យស្រីឈីទៅថាចម្លើយអីហ្នឹងគឺស្រីឈីដឹកក្នុងចិត្តហ្នឹងចាប់បានថាគឺស្រីឈីហ្នឹងអាចធ្វើការស្រឡាញ់ចិត្តដាក់ខ្លួនឯងបានហើយនៅក្នុងហាងរបស់ស្រីធានវិញក៏បានស្ងប់ស្ងាត់មនុស្សហើយចឹងស្រីធានគេនៅម្នាក់ឯងគេកំពុងតើកើតនឹករលឹកដល់ស្រីឈីក៏ច ው កើតឡើងគេក៏បានចង់រឺរស់ហាងរបស់គេព្រោះអីមិនដឹងថាបើកបន្ត អ្នកដែលគេបានថាឲ្យហ្នឹងគឺជាស្រាវឈីហ្នឹងហើយអញ្ចឹងបានជាស្រាវឈីហ្នឹងគេបានប្រឡោមមកតាមមនុស្សលោកវិញហីចំណែក essay រឿងមួយរឿងពេចរបស់យើងហ្នឹងក៏បានចាប់តែប៉ុណ្ណឹងដែរអញ្ចឹងហើយយើងចាប់ជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុង essay រឿងថ្មីទាំងអរគនច្រែចរៀបលាបាយបាយ